ជំនួយសប្បុរសជននានាពិតជាបានរួមចំណែកកាត់បន្ថយបន្ទុកមួយផ្នែករបស់សមាគមតន្ត្រីសំនៀងជនពិការនិងបានចូលរួមចំណែកឲ្យជនមានពិការភាពដែលកំពុងស្នាក់នៅសិក្សានៅទីនេះចាប់យកនៅចំណេះនិងជំនាញសម្រាប់ជីវិតរបស់ពួកគាត់នេះគឺជាការលើកឡើងរបស់ឯកឧត្តមចាប់តោអនុរដ្ឋលេខាធិការក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងជាប្រធានសមាគមតន្ត្រីសំនៀងជនពិការនេះឱកាសទទួលអំណោយសប្បុរសធម៌ពីដាហួហេងនាព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2024នេះបាទសូមគោរពជំរាបជូនថាបងប្អូនស្នាក់នៅទីនេះយើងបងប្អូនមានពិការភាពគឺស្នាក់នៅចន្លោះពី50ទៅ80នាក់តាមរដូវកាលដែលវគ្គបណ្ដុះបណ្ដាលយើងបាទឧទាហរណ៍ថាឆ្នាំខ្លះក៏លូតដល់80នាក់ទៅឆ្នាំខ្លះបានតែ60នាក់ទៅតាមវគ្គបណ្ដុះបណ្ដាលនីមួយៗតាមឆ្នាំបាទថ្ងៃនេះគឺខាងសប្បុរសជននឹងគាត់បានយកមកចែកនៅមានដូចជាអង្គរអធិការមានមីមានគ្រឿងសម្ភារៈជាច្រើនទៀតសម្រាប់ចែកដល់បងប្អូនជនមានពិការភាពនឹងគឺផ្ទាល់តែម្ដងបាទគឺចំនួន100នាក់ផងដែរបាទដើម្បីឲ្យពួកគាត់អាចនឹងមានថវិកាមួយចំនួននិងសម្ភារៈសម្រាប់ប្រើប្រាស់ថាត់ពេលដែលពួកគាត់កំពុងតែទទួលវគ្គបណ្ដុះបណ្ដាលនៅក្នុងសមាគមនេះបានផ្ដល់លើកទឹកចិត្តនិងគាំទ្រដល់បងប្អូនដែលមានពិការភាពដើម្បីឲ្យពួកគេអាចមានសមត្ថភាពនិងលទ្ធភាពអាចទៅគេហៅថាបានមានជំនាញយកទៅចិញ្ចឹមជីវិតរបស់ពួកគេបានបាទឯកឧត្តមចាប់តោដែលក៏ជាជនមានពិការភាពផ្នែកទាំងពីរផងបានឲ្យដឹងថាសមាគមតន្ត្រីសំនៀងជនពិការបង្កើតឡើងកាលពីឆ្នាំ2012បច្ចុប្បន្នមានសមាជិកជាង700នាក់នៅទូទាំង25រាជធានីខេត្តហើយសមាគមមានបើកបង្រៀនជំនាញវិជ្ជាជីវៈមួយចំនួនដល់ជនមានពិការភាពដូចជាអក្សរស្ទាបម៉ាសាពិធីករពិធីការនីចម្រៀងតន្ត្រីនិងកុំព្យូទ័រជាដើមហើយថាអំឡុងពេលរៀនវគ្គជំនាញទាំងអស់នេះជនមានពិការភាពស្នាក់នៅក្នុងសមាគមដែលទាំងនេះជាបន្ទុកដ៏ធំមួយម្យ៉ាងទៀតឯកឧត្តមចាប់តោបានឲ្យដឹងថាសមាគមតន្ត្រីសំនៀងជនពិការមិនមានទទួលជំនួយពីបរទេសទេចំពោះអគារជាអំណោយរបស់សម្ដេចយាយនិងសម្ដេចកតេព្រឹទ្ធបណ្ឌិតចំណែកថ្លៃទឹកនិងភ្លើងទទួលបានការជួយពីប្រមុខដឹកនាំរាជរដ្ឋាភិបាលចំណែកម្ហូបអាហារពឹងលើជំនួយសប្បុរសជនជាសំខាន់ពីខ្ញុំខុនសាខៀង PNN ភ្នំពេញ